ចំនួនទឹកភ្លៀងសម្រាប់មនុស្សយ៉ាងហោចណាស់14អ្នកនៅភូមិខាងជើងប្រទេសឥណ្ឌា អ្នកប្រាក់ទៅមនុស្សជាទីស្រឡាញ់ជាមួយមុខងារវិញទៅវិញតាមរយៈវិងអាតបានដកទៅ20,000ដុល្លារទៅ15,000ដុល្លារក្នុងមួយថ្ងៃក្រុមមន្ត្រីមូលដ្ឋានការពីថ្ងៃពុទ្ធបាននិយាយថាមនុស្សយ៉ាងហោចណាស់14នាក់បានស្លាប់ដោយសារជំនន់ទឹកភ្លៀងដែលបង្កឡើងដោយភ្លៀងធ្លាក់ខ្លាំងនៅក្នុងរដ្ឋ Himachal Pradesh ស្ថិតនៅភាគខាងជើងប្រទេសឥណ្ឌាចំនួនទឹកភ្លៀងដែលបានដាល់មកពីភ្លៀងធ្លាក់ខ្លាំងរបស់រដ្ឋនេះបានមិនសល់ទឹកភៀបហាន់ហោចនៅពេលដែលទឹកទន្លេ Pavati <laughs> បានជន់ឡើងហូរចូលទៅក្នុងដំបន់ នៅដោយបានសម្ឡាប់មនុស្សនឹងបំផ្លាញផ្ទះសម្បែងនិងទ្រព្យសម្បត្តិរបស់អ្នកស្រុកជាមួយគ្នានេះប្រព័ន្ធផ្សព្វផ្សាយបានរាយការថាអ្នកភូមិរាប់សិបនាក់បានបាត់ខ្លួននៅក្នុងស្រុកខីវ៉ានៃតំបន់ចាមੂបន្ទាប់ពីចំនួនទឹកភ្លៀងបានបំផ្លាញផ្ទះរបស់ពួកគេកងទ័ពនិងកងកម្លាំងឆ្លើយតបនឹងក្រុមមហន្តរាយបានចូលរួមក្នុងប្រតិបត្តិការរករកមនុស្សចំនួន36នាក់ដែលបានបាត់បង់សូមបញ្ជាក់ថាមនុស្សជាង160នាក់បានស្លាប់នៅក្នុងប្រទេសឥណ្ឌាកាលពីសប្តាហ៍មុនដោយសារភ្លៀង ក្លះក្លាំងរបបទឹកភ្លៀងប្រចាំឆ្នាំមានសារៈសំខាន់ណាស់នៅក្នុងប្រទេសឥណ្ឌាដោយសារតែពីភាគ៣នៃពលរដ្ឋឥណ្ឌាសរុបចំនួន1300លាននាក់ដែលរស់នៅក្នុងតំបន់ជនបទពឹងផ្អែកលើរបបទឹកភ្លៀងសម្រាប់ធ្វើកសិកម្មប៉ុន្តែភ្លៀងធ្លាក់ខុសគម្រិតតែងតែជាអតីតយកអាយុជីវិតរាប់រយនាក់នៅទូតទាំងប្រទេសឥណ្ឌារៀងរាល់ឆ្នាំ